ចឹងអឺបន្តមកទៀតកន្លែងនេះគឺ favorite រូបផ្កាយណាកន្លែងដែលយើងចូលចិត្តវាថាយើងចូលចិត្តខ្លាំងជាងគេចំណុចអីយើងអាច set ដាក់កន្លែងហ្នឹងបានយើងចុចទៅវាវាឲ្យយើង set ហើយបាទបើយើង set ថាយើងចង់ដាក់កន្លែងណាបាទចង់ដាក់អីមុនគេដាក់ចុចដល់ Bluetooth ចុចដល់អីមួយដែលយើងចង់បានណា favorite កន្លែងនេះយើងលើកទូរស័ព្ទបិទទូរស័ព្ទចឹងទៅកន្លែងនេះយើងអឺឡើងចុះសំឡេងណាបាទនេះដូចខ្ញុំបើកចឹងនេះឃើញទេបាទអញ្ចឹងឡើងវាឡើងចុះសំឡេងឬក៏យើង click បិទមួយវាបិទសំឡេងយកហ្មងបាទកន្លែងនេះសម្រាប់យើងឡើងចុះបទចម្រៀងសេរីប៉ុស្តិ៍វិទ្យុអីតាមអ្វីដែលយើងចង់បានកន្លែងហ្នឹងណាបាទ OK អញ្ចឹងកដាលនេះយើងដឹងហើយគឺ display បាទកដាលគឺ display ហើយខាងមុខនេះវិញបាទខាងមុខនេះកន្លែងនេះយើងកាច់មួយមកសម្រាប់ auto ភ្លើង auto មានន័យថាយើងកាច់ដាក់ auto ពេលថ្ងៃគឺភ្លើង automatic បិទយប់គឺ automatic បើកអញ្ចឹងយើងមិនបាច់បារម្ភថាបិទបើកភ្លើងអីទេយើងដាក់ auto ចោលក៏បានដែរឬមួយក៏យើងខ្ជិលយើងបើកយកចឹងហ្មងបាទពេលដែលយើងបើកហើយប៊ូតុងកន្លែងនេះគឺពិលកាងពិលកាងនៅខាងមុខនេះនេះបាទអានេះសញ្ញាពិលកាងមានន័យថាយើងបើកហើយវាភ្លឺ OK ពេលដែលយើងចង់បិទពិលកាងនេះឃើញយើងចុចមួយយើងចង់ថាយើងទាញមកលើមកទាញមកលើបិទនឹងបើកគឺនៅនឹងបាទហើយសញ្ញាខាងក្នុងគឺវាលោតតាមនឹងបាទ OK អញ្ចឹងកន្លែងហ្នឹងគឺប៉ុណ្្នឹងឯងហើយបន្តមកទៀតកន្លែងនេះគឺផ្លិតទឹកបាទផ្លិតទឹកណានេះផ្លិតទឹកខាងមុខពេលដែលខ្ញុំដាក់នេះឃើញអត់ OK នេះអាហ្នឹងខាងមុខបាទហើយកន្លែងខាងនេះខាងក្រោយបាទនេះខាងក្រោយតែខ្ញុំបានថតទេតែនេះខាងក្រោយកន្លែងនេះលបឿនលឿនយឺតអីគឺយើងអាចសេរីកន្លែងនេះបាទបាទអញ្ចឹងកន្លែងហ្នឹងរបៀបប្រើប្រាស់នៅដៃចកោតបាទដៃចកោតរបស់វាហើយយើងចូលដល់ screen របស់វាវិញអញ្ចឹង screen របស់វានេះយើង10.25 inch បាទនេះប្រភេទ touch screen smooth បាទអញ្ចឹង option ចែកថាកម្មវិធីដែលប្រើនៅលើហ្នឹងអតិជនអរគ្នាពេលខ្លះគឺខ្ញុំគិតថាដឹងហើយបាទអញ្ចឹងកន្លែងនេះសម្រាប់ពេលដែលយើងភ្ជាប់ទៅគឺវាមានទូរស័ព្ទនៅហ្នឹងយើងអាចចុចលេខចុចអីបានអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងអឺមួយទៀតមួយវិញទៀតអឺ OK កន្លែងនេះ voice memo voice memo នេះគឺកន្លែងនេះគឺយើងអាច record សំឡេងបានណា climate នេះយើងអាចចុចទៅយើងអាចសេរីបាទយើងអាចសេរីសីតុណ្ហភាពនៅលើ screen របស់យើងបានអញ្ចឹងល្អមែនតើសម្រាប់ឡាននេះណាបាទហើយបន្តមកទៀតអឺ radio បាទ media media នេះសម្រាប់យើងភ្ជាប់ជាមួយ Bluetooth Flash ឬក៏ Visual អីនៅក្នុងហ្នឹងណាកន្លែងនេះ sound គេហៅ sound of nature មានន័យថាសំឡេងដែលគេ set នៅក្នុងហ្នឹងមាន10សំឡេងបាទយើងចូលមកមាននេះបាទបាទអញ្ចឹងកន្លែងនេះគឺមានសំឡេង set នៅក្នុងហ្នឹងបន្តមកទៀត USB នេះពេលដែលយើងចាក់នៅកន្លែងនេះនេះ USB នៅកន្លែងនេះណាអញ្ចឹងកន្លែងនេះយើងអាចមើលវីដេអូមើលអីបានលើ USB បន្ទាប់មក Android Auto នេះសម្រាប់ពេលដែលយើងភ្ជាប់ឧទាហរណ៍ថាទូរស័ព្ទរបស់ Android មាន Samsung មានអីចឹងណាបាទអញ្ចឹងវាយើងអាចចុចប្រើបានកន្លែងនេះ Apple CarPlay សម្រាប់ support ជាមួយ iPhone បាទហ្នឹងហើយ Quiet mode នេះមានន័យថាយើងកំពុងតែចាក់ចម្រៀងចាក់អីទៅអ្នកក្រោយគាត់លើកទូរស័ព្ទយើងអាចចុចតែ quiet mode ទៅធ្វើឲ្យសំឡេងរបស់ចម្រៀងរបស់យើងវាវាវាចុះបាទអត់ឲ្យលឺខ្លាំងណាកុំឲ្យរំខានដល់គេនិយាយទូរស័ព្ទ setting នេះសម្រាប់យើង set កម្មវិធីមួយចំនួននៅក្នុងហ្នឹងអញ្ចឹងក្នុងនេះមាន profile vehicle មាន display general នេះសិតតែកន្លែងដែលយើង set ដែរ sound នេះសម្រាប់យើងសេរីសំឡេងរបស់ចម្រៀងរបស់យើងឲ្យលឺស្រួយឬក៏លឺសំឡេងបាសធ្ងន់បាទតាមចំណងចំណូលចិត្តតិជនអរគ្នា connect device នេះមានន័យថាសម្រាប់យើងភ្ជាប់ Bluetooth ដូចគ្នាបាទហើយហ្នឹងហើយ button ដូចគ្នាដែរបាទអញ្ចឹង option មួយចំនួនក្រុមនេះយើងអាចប្រើដោយដៃបានណាយើងអាចចុចលើនឹងបានបាទហើយមកខាងក្រោមនេះវិញគឺយើងមានកន្លែងនេះសម្រាប់បិទម៉ាស៊ីនត្រជាក់កន្លែងនេះសម្រាប់ mode ម៉ាស៊ីនត្រជាក់ដាក់ទៅខាងមុខបាទពេលដែលភ្លៀងពេលអីហ្នឹងបាទហើយកន្លែងនេះសម្រាប់ឲ្យខ្យល់បាញ់ចេញមកត្រូវមុខយើងនឹងជើងឬក៏អីតាមអ្វីដែលយើង set នេះបងប្អូននេះឃើញទេបាទហ្នឹងហើយតមកទៀតនេះសម្រាប់ខ្យល់បាញ់ទៅខាងក្រោយបាទដូចគ្នាកុំឲ្យវាអាប់កន្លែងនេះខ្យល់យកក្នុងឡាននិងក្រៅឡានបាទអានេះគេដាក់តា temperature ពាក្យកាត់អញ្ចឹងសីតុណ្ហភាពយើងចង់នេះយើងចង់អី20ឬក៏18 19អីយើងអាចសេរីនឹងបានកន្លែងនេះពាក្យថា auto នេះសម្រាប់ដែលយើងទុកឡានចោលហាក្តៅពេលដែលយើងចូលប្រឆេះយើងចង់ឲ្យសីតុណ្ហភាពរបស់វាធ្លាក់ក្នុងឡានណាត្រជាក់ស្មើគ្នាដូចថាយើង set 18គឺយើងចង់ឲ្យក្នុងឡានរបស់យើង18គឺយើងដាក់ auto នឹងទៅអញ្ចឹងវាឡើងទាំងខ្យល់ទាំងកម្រិតត្រជាក់ពេលដែលវាឡើងគ្រប់ហើយកម្រិតខ្យល់នឹងថយចុះតាមនឹងវិញបាទហ្នឹងកន្លែង auto បាទកន្លែង AC នេះសម្រាប់យើងបិទបើកម៉ាស៊ីនត្រជាក់យើងចង់បិទឬក៏បើកយើងចុចកន្លែងហ្នឹងអានេះគឺយើងខ្យល់បាទកម្លាំងខ្យល់ចង់ខ្យល់តិចខ្យល់ខ្លាំងហើយគឺនៅហ្នឹងបាទហើយខាងក្រោមនេះវិញគឺសម្រាប់កៅអីត្រជាក់ខាងតកង់អានេះខាងអ្នកជិះប បាទអញ្ចឹងពេលយើងចុចមួយវាមានខ្យល់ហ្នឹង3កាំយកតែម្ដងតែបើយកចង់បាន3កាំទេយើងចុចមួយតែ2កាំឯងមួយកាំបាទចុចមួយទៀតបិទកន្លែងនេះ view កាមេរ៉ាបាទនេះកាមេរ៉ានៅខាងក្រោយអានេះគេហៅថា sensor បាទ parking sensor មានន័យថាពេលដែលយើងចង់ផ្ដាច់ sensor ភ្ជាប់ sensor អានេះចុចមួយចឹងអានឹងអត់មាន sensor នេះគឺផ្ដាច់ហើយដាក់អញ្ចឹងគឺភ្ជាប់ sensor វិញកន្លែងនេះ drive mode នេះ drive mode បាទសម្រាប់យើងលក្ខខណ្ឌនៃការបើកបរហ្នឹងមាន sport smart បាទមាន eco ហ្នឹងបាទហើយកន្លែងនេះ traction mode បាទអញ្ចឹងបញ្ជាក់តិច eco mode នេះគឺសម្រាប់យើងសំចៃបាទកន្លែង comfort នេះបើកបរស្រួលបាទ smooth អញ្ចឹងទៅបាទកន្លែង sport នេះសម្រាប់កម្លាំងសម្រាប់យើងវាយចែងអីចឹងណាយើងអ្នកត្រូវការកម្លាំងហើយ smart នេះវា flexible តាមស្ថានភាពផ្លូវគឺវាសរុបចូលទាំង4 mode នឹងឲ្យតែម្ដង traction mode នេះសម្រាប់ឲ្យយើងប្រើលក្ខណៈផ្លូវផ្លូវព្រិលផ្លូវផុកផ្លូវខ្សាច់បាទអញ្ចឹងតេជនអាចដូរបានបាទអញ្ចឹងចំណុចទាំងអស់នេះខ្ញុំរៀបរាប់ជូនតេជនត្រួសត្រាសហើយមកខាងក្រោមនេះវិញគឺយើងមាន USB មាន Type C ហើយនឹងភ្លើងកតុយបារីបាទអញ្ចឹងកន្លែងនេះសម្រាប់យើងប្រើលេខបាទយើងចង្កេះលេខរបស់វានេះយើង6វគ្គ auto អញ្ចឹងតេជនប្រកាសជាដឹងហើយយើងចង់ប្រើលេខដកនេះបូកដកនេះគឺយើងទាញបាទតេជនបាទឲ្យច្បាស់តិចយើងទាញចូលចេះមកវាលោតឲ្យវាចូលមក sport ហ្មងតែយើងចង់ដូរនេះវាមានលេខ1លេខ2លេខ3 លេខ4លេខ5ពេលយើងចេញដំណើរទៅបាទអញ្ចឹងកន្លែងហ្នឹងគឺប៉ុណ្្នឹងឯងហើយសម្រាប់អតិថិជនដែលគាត់ឆ្ងល់អីអាចសួរខ្ញុំបានបន្ថែមទៀតណាបាទចានេះខ្ញុំធ្វើនេះសម្រាប់អតិថិជនដែលគាត់អត់ទាន់ដឹងបាទអត់ទាន់ដឹងពី option របស់វាអញ្ចឹងសម្រាប់អតិថិជនដែលមានចម្ងល់អីអាចសួរបានណាអានេះខ្ញុំធ្វើវីដេអូនេះបើសិនអតិថិជនខ្ញុំធ្វើសម្រាប់អតិថិជនដែលគាត់អត់ទាន់បានដឹង option ហើយលើនេះកន្លែងនេះយើងដាក់វ៉ែនតាបាទកន្លែងនេះយើងចុចបើកដបូលនេះបាទបើកដបូលហេអញ្ចឹងខ្ញុំគិតថាអតិថិជនខ្លះគាត់ដឹងហើយខ្ញុំធ្វើនេះសម្រាប់អតិថិជនខ្លះដែលគាត់អត់ទាន់ដឹងបាទអញ្ចឹងអរគុណអតិថិជនដល់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំរហូតដល់ចប់បាទអរគុណអតិថិជនដល់គ្នាbye bye.